ហើយយកសេចក្តីណាគ្នាខ្ញុំបាទអឹមហេណែដែរដែរគឺយើងនឹងមកប្រាប់ពីអត្ថប្រយោជន៍របស់សត្វក្នុង Grow Garden 2ហ្នឹងហើយអ្នកគ្នាច្បាស់ជាដឹងហើយថាសត្វនៅក្នុង Grow Garden 2គឺអ្នកគ្នាតម្រូវការក្នុងការអឺទិញមិនមែនបើកពងបានទេគឺយើងទិញហើយអ្នកខ្លះវិញគឺចេះតែទិញទិញទៅអឺអត់ដឹងថាសត្វមួយណាល្អទេចឹងញ៉ែដែរគឺយើងនឹងប្រាប់ពីអត្ថប្រយោជន៍របស់សត្វនីមួយនីមួយកុំឲ្យអ្នកគ្នាទិញទៅស្ដាយលុយណាគ្នាតើឥឡូវយើងចូលកម្រិតកាកតែម្ដងដែលទី1គឺ common គឺជា frog frog ដែលធ្វើឲ្យអ្នកគ្នាយកបានខ្ពស់5%ហើយគ្នាយើងបន្ទាប់គឺ bunny bunny នៅក្នុងកម្រិត common ដែរដែលធ្វើឲ្យអ្នកគ្នារត់លឿនបាន5%បន្ទាប់គឺ uncommon ដែលជា owl owl នេះដែរគឺអ្នកគ្នាអាចមើលភ្លឺជាងមុននៅពេលយប់ដែលអ្នកគ្នាពេលយប់គឺអាចដួលគ្នាបានណាបន្ទាប់គឺជារយៈដែលជាសត្វដែរសត្វនេះដែរធ្វើឲ្យអ្នកគ្នាចការអ្នកគ្នាយករាប់ផ្លែឈើលឿនជាងមុន10%ហ្នឹងហើយចាឥឡូវគឺយើងចោលអាពពួកកាកាហ្នឹងហើយតែឥឡូវយើងចូលប្រភេទនេះខ្លាំងខ្លាំងម្ដងគឺសត្វនេះចាប់ដើមពី rare rare គឺមាន2ណាគ្នាដែរសត្វបន្ទាប់គឺជា turtle ដែលសត្វនេះដែរធ្វើឲ្យណាគ្នាក្នុងកតាបដាក់បាន fruit ច្រើនតែណាគ្នានឹងដើរយឺត2%ណាគ្នាយើងបន្ទាប់គឺ Robin Robin ធ្វើឲ្យណាចការពេលដែលវាស៊ីផ្លែឈើអីនៅចការហ្នឹងវានឹងតម្លាក់ក្របពូតអឺនឹងឲ្យណាគ្នាបន្ទាប់គឺឃ្មុំឃ្មុំគឺការពារចការណាគ្នាណាគេមកយួត fruit អីគឺដឹងវាចឹកអីណាគ្នាបន្ទាប់គឺស្វាដែលកម្រិត mythical ដោយសារនេះដែរធ្វើឲ្យវាយកដំណាំណាគ្នាយកទៅយួរឲ្យ auto ណាគ្នាអាហ្នឹងគឺបើណាគ្នាអឺម៉ាត់យ៉ាហ្នឹងអត់ប្រយោជន៍មែនទេណាគ្នាណាគ្នាគិតមើលបើយើងចង់បានដើមឈើធំធំហើយណាគ្នាដាក់សត្វហ្នឹងទៅស្រាប់វាយកបាត់អាហ្នឹងគឺខាតមែនតើជឿណាគ្នាមកដាក់សត្វហ្នឹងទេអាសត្វស្វាគឺអត់ប្រយោជន៍មែនតើតើឥឡូវដល់សត្វខាងខ្លាំងម្ដងហើយដែលសត្វទី1គឺ Dragon Fly ដែលសត្វនេះគឺដូរទាំង Grow Garden មួយដែរគឺនឹងធ្វើឲ្យជាប់ mutation go នៅក្នុងចការរបស់យើងសត្វទី2គឺ Unicorn ធ្វើឲ្យ Rainbow mutation Rainbow ចូលក្នុងចការយកដូចគ្នាពីរហ្នឹងគឺផ្ដោតលើ mutation ហើយចំណែកបន្ទាប់គឺ Bear ដោយសត្វនេះពេលដែលមានអ្នកយួរណាគ្នាគឺណាគ្នានៅអឺគឺអ្នកយួរណាគ្នាវានឹងធ្វើការបោះចិនក្រៅយកតែម្ដងយើងបោះចិនក្រៅពីចការយើងបន្ទាប់គឺ Raccoon ដោយសត្វនេះដែរគឺដូចតា Grow Garden មួយទេ គឺវាទៅយត់ផ្លែឈើគេឲ្យមកយើងហ្នឹងហើយចំណែក Dragon Black និង Dragon សវិញគឺអត្ថប្រយោជន៍ដូចគ្នាគឺវានឹងតាមវាយអ្នកដែលយត់ផ្លែឈើយើងគ្រាន់តែល្អជាងឃ្មុំបន្តិចអឺមិនតិចទេគឺខ្លាញ់តែម្ដងអាហ្នឹងគឺដាក់មួយគឺឈឺដល់កយមើលណាគ្នាហើយចំណែកអារូប Dragon សគឺញ៉ាំមានណាគ្នាអឺខ្ញុំមានតែ Black Dragon ហ្នឹងចឹងវីដេអូខ្ញុំមានប៉ុណ្្នឹងទេជួបគ្នានៅវីដេអូក្រោយ bye bye.